ទេតកតងនឹងព្រះបរិយ័តនេះអឺធ្លាប់បានអានគម្ពីរអដ្ឋព្រះគម្ពីរអដ្ឋកថាដីកាមួយចំនួនហើយក៏ធ្លាប់បានសិក្សាក្នុងធម៌វិន័យនឹងខ្លះខ្លះមកតិចតួចអឺប៉ុន្តែមុននឹងចូលដល់ការពោលអំពីព្រះបរិយ័តនេះខ្ញុំកណ្ណអាត្មាបានស្ដាប់ច្រើនពីព្រះអង្គគ្រូទាំងពីរអង្គបានលើកឡើងមិញហើយជាទិដ្ឋិនៃការចូលរួមបន្ថែមពីព្រះអង្គគ្រូអឺខ្ញុំកណ្ណអាត្មាមើលឃើញថាលើកពីតថភាពសង្គមយើងសពថ្ងៃយើងភាគច្រើនមនុស្សដែលមិនបានទៀនឆ្លុះគ្នាដោយច្រើនតកតងនឹងអឺគេហៅថាមានកភ្ញាក់ផ្អើលណាអ្នកខ្លះសិក្សាក្នុងធម៌វិន័យបានតិចតួចស្រួចស្ដើងពេកទៅក៏គ្រាន់តែពាក្យខ្លះពាក្យគេហៅថាបរមពវិទ្យពាក្យជាចាមអារាមខ្លះអញ្ចឹងក៏យកមកផ្សព្វផ្សាយយកមកកឹះរំលើងឡើងដើម្បីឲ្យរឿងហ្នឹងទៅជាបញ្ហាអីចឹងទៅហើយមួយទៀតក៏ការពោលការស្ដីហ្នឹងពេលខ្លះក្នុងភាពជាបុថុជនហ្នឹងមិនពោលដោយការព្រៀងទុកមុនទេទាំងកណាទាំងព្រះអង្គគ្រូពេលខ្លះនិយាយខ្លះយើងផ្លិចគិតទៅក៏មាត់ហ្នឹងវាធ្លយទៅមុនទៅអីចឹងទៅហើយបុករួមជាមួយនឹងទិដ្ឋិនៃការយល់ឬក៏នៅក្នុងហ្នឹងមានមាននេះអីថែមអីទៀតទៅក៏ធ្វើឲ្យការនិយាយហ្នឹងកាន់តែមានអំនួតអីអីចឹងទៅអាហ្នឹងក៏មានដែរទាំងកណាទាំងគេព្រោះអាចថាវាមានអញ្ចឹងដែរហ្នឹងហើយតកតងនឹងព្រះបរិយ័តអឺជារួមមកវិញខ្ញុំកណ្ណាអាត្មាមិនចង់ឲ្យពុទ្ធបរិស័ទយើង ប្រតិកម្មដោយលឿនរហ័សពេកឧទាហរណ៍ដូចញាតិញោមមួយចំនួនគាត់អ្នកខ្លះគាត់អាចថាអ្នកធ្វើវីដេអូអីចឹងទៅ content creator ណាតើតើនឹងអ្នកធ្វើវីដេអូធ្វើអាជីវកម្មអីទៅពេលខ្លះពេលខ្លះរੂរឿងអីដែលធ្វើឲ្យឆាប់ផ្ទុះឆាប់ល្បីអីចឹងទៅអាហ្នឹងក៏មានដែរតើតើរឿងសាសនានេះលឿនចឹងជារួមមកវិញថារឿងព្រះបរិយ័តនេះគឺលោកសំដៅដល់ការសិក្សានៅខាងក្រៅនឹងឯងហើយដោយព្រះអង្គគ្រូបានលើកឡើងមកអញ្ចឹងតែព្រះបរិយ័តហ្នឹងប្រៀបបីដូចជាច្បាប់រដ្ឋប្រវេណីអញ្ចឹងណារដ្ឋធម្មនុញ្ញនៅក្នុងសង្គមខ្មែរយើងគេហៅថារដ្ឋច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់ជាគោលការណ៍ជាបទបញ្ជាអីចឹងទៅអាហ្នឹងក៏យើងឲ្យឈ្មោះថាព្រះបរិយ័តដែរហើយដែលលោកគ្រូដែលបានលើកឡើងថាព្រះបរិយ័តហ្នឹងគឺមិនមែនព្រះត្រៃបិដកទេអាហ្នឹងគេលោកគាត់មើលគម្ពីរដតីហ្នឹងគាត់ឃើញបែបនេះបែបនោះដឹងឬក៏គាត់ធ្ងន់នៅក្នុងបរមត្តធម៌អាហ្នឹងក៏ការពោលការស្ដីក៏អាចថាវាមិនសូវមកខាងក្រៅណាវាធ្ងន់ពេកទៅអញ្ចឹងនិយាយមានប្រសាសន៍ហ្នឹងក៏ធ្ងន់ទៅក៏យល់បែបហ្នឹងពេលខ្លះប្រសងខ្លះឬក៏ញាតិញោមខ្លះហ្នឹងបានសិក្សាគម្ពីរព្រះអភិធម្មបានច្រើនខ្លះមិនបានច្រើនខ្លះហ្នឹងដោយអំណាចនៃទិដ្ឋិអីផងអញ្ចឹងទៅក៏យូរយូរទៅរៀនឲ្យព្រះអភិធម្មដើម្បីលះដើម្បីដឹងពីទោសៈមោហៈលោភៈទោសៈមោហៈដឹងអំពីចិត្តទាំង89ទាំង121ដួងហ្នឹងដឹងថាចិត្តណាជាទោសៈចិត្តណាជាលោភៈពេលខ្លះយើងមិនមែនទៅដឹងទេបែរទៅជាបង្កើតអាចិត្តនឹងជាមាននេះណាបង្កើនរឹកពីអីចឹងទៅញាតិញោមមួយចំនួនខ្លះក៏មានអញ្ចឹងដែរព្រះសង្ឃយើងមួយចំនួនខ្លះក៏មានអញ្ចឹងដែរតើតងនឹងការបានសិក្សាព្រះវិធមអីខ្លះខ្លះទៅចេះដឹងខ្លះទៅក៏មើលអ្នកដតីនឹងដូចអាចគោអញ្ចឹងណាបងណាហ្នឹងហើយអាហ្នឹងក៏យើងពិបាកដែរកន្លែងនេះអញ្ចឹងសូមឲ្យដោយដែលព្រះអង្គគ្រូលើកឡើងមកអញ្ចឹងថាយើងកុំទៅឆ្លុះគ្នាកុំទៅជាបតិចឬក៏យល់ថាអ្នកនេះខុសអ្នកនោះខុស មុននឹងថាគេខុសតើយើងបានទៅរៀនទៅសិក្សាបានអានគម្ពីរសាសនានឹងប្រមាណក្បាលហើយដែលយើងថាគេខុសឬអញ្ចឹងចោះហើយអ្នកដែលពូលអ្នកដែលស្ដីថាព្រះបរិយ័តនឹងមិនមែនបត្រៃបិដកនឹងតើយកអីជាសំអាងហើយចុះហេតុអីបាននៅក្នុងគម្ពីរយើងហៅថាគម្ពីរចុះនៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជនឹងព្រះបរិយ័តនឹងគឺសំដៅដល់គម្ពីរបត្រៃបិដកនឹងឯងហើយបើយើងសួរថាបត្រៃបិដកនឹងស្អីគេត្រៃបិដកនឹងបានដល់កន្លែងផ្ទុកឬក៏ហៅថាកន្លែងទិន្នន័យដែលតាផ្ទុកនៅព្រះសទ្ធំហ្នឹងទាំង84000បឋមខណ្ឌហ្នឹងអាហ្នឹងឯងគេហៅថាព្រះបរិយ័តអាហ្នឹងគឺយើងយល់ប៉ុណ្ណឹងទៅហើយពេលខ្លះកុំធ្ងន់ពេកមនុស្សយើងដែលពេលតែធ្ងន់ពេកម៉ូម៉ៅហើយធម្មតាដែលយើងស្ពាយអីកាន់អីយូរធ្ងន់ពេកអាហ្នឹងចាប់ផ្ដើមម៉ូម៉ៅចាប់ផ្ដើមយល់ខុសវិញហើយតែមនុស្សតែខឹងចាប់ផ្ដើមខុសហើយហ្នឹងហើយនៅក្នុងព្រះបរិយ័តនេះខ្ញុំកណ្ដាអាត្មាសូមពោលនៅក្នុងគម្ពីរអត្ថកថាបន្តិចទៅនៅក្នុងគម្ពីរអត្ថកថាឲ្យច្រើននេះនៅក្នុងព្រះអង្គគ្រូចាស់គ្រូម៉ៅឯកព្រះអង្គគ្រូអភិធម្មមាននន្តោនេះលោកផុសថ្ងៃមុននេះលោកតកតងនឹងព្រះបរិយ័តលោកថាព្រះបរិយ័តហ្នឹងគឺនៅក្នុងគម្ពីរមានបញ្យលច្រើននៅក្នុងគម្ពីរអត្ថកថានោះមាននៅក្នុងគម្ពីរអត្ថកថាមโนរតពរណីអង្គតរកអង្គតរនិកាយឯកនិបាតអីចឹងណាហ្នឹងហើយមាននិយាយច្រើនហ្នឹងគឺនៅក្នុងនោះលោកនិយាយអំពីបរិយ័តហ្នឹងគឺនៅក្នុងយមកវៈរឿងទី1ណាសម្ដែងអំពីធម៌ទាំងឡាយហ្នឹងគឺមាន4មានគុណធម៌ទេសនាធម៌អីអីហ្នឹងឬក៏នៅក្នុងហ្នឹងក៏មានបរិយ័តធម៌ហើយនឹងចុងក្រោយគឺនិសត្តៈនិជីជីវធម៌អីជាដើមហ្នឹងទៅហើយនៅក្នុងដតីទៀតនេះក៏លោកពោលដែរនៅក្នុងគម្ពីរដតីទៀតហ្នឹងលោកពោលថាមនាភិក្ខុទាំងឡាយកលបត់ពួកខ្លះក្នុងលោកនេះរមែងរៀនធម៌គឺសត្តកិយៈជាដើមហ្នឹងក៏ឈ្មោះថាព្រះបរិយ័តដែរអាហ្នឹងបើយើងពោលតាមគម្ពីរតាមដីកាហ្នឹងវាមានន័យច្រើននៅក្នុងការបញ្យល់អញ្ចឹងពេលខ្លះនៅក្នុងន័យបញ្យល់ខ្លះដោយនៅក្នុងព្រះអភិធម្មអីជាដើមន័យបញ្យល់ខ្លះវាស៊ីជម្រៅពេលស៊ីជម្រៅការដែលគាត់ពោលគាត់និយាយហ្នឹងពេលខ្លះគាត់ជាប់ដោយនេះផងអីផងទៅអាហ្នឹងក៏យើងអូគ្រាន់តែឮគាត់និយាយអញ្ចឹងថាគាត់នឹងមូលបង្កាច់ចេះមួយចោះមួយអាហ្នឹងក៏មិនកើតដែរអញ្ចឹងក្នុងនាមយើងជាពុទ្ធសាសនិកហ្នឹងកុំទៅឆាប់ជឿដោយនេះណានៅក្នុងកាលាមសោតហ្នឹងគឺថាកុំឆាប់ជឿដោយគ្រាន់តែឮហើយកុំឆ្លុះគ្នាកុំគ្រាន់តែឮកុំនេះកុំផ្ទុះគ្រាន់តែឮចែកចែកចែកចេះអាហ្នឹងយើងចេះតែតាមនេះអត់អត់អត់នេះទេហ្នឹងហើយសូមឲ្យយើងសិក្សាហើយមែនទែនទៅកណាបច្ចៈបន្ថែមតិចទៀតចុះនៅក្នុងសង្គមខ្មែរយើងឥឡូវនេះដោយច្រើនញាតិញោមមួយចំនួនខ្លះតិចទេមិនច្រើនទេត្រង់ថាมันស្ដាប់ឲ្យច្រើនណាញាតិញោមខ្លះអត់ស្ដាប់ឲ្យច្រើនទេចូលចិត្តនិយាយច្រើនច្រើនជាងអត់អានឲ្យច្រើនទេចូលចិត្តថាច្រើនជាងចូលចិត្តជេរបតិចបដាសាយោអាអញ្ចេះអាអញ្ចោះលោកយើងក៏អញ្ចឹងដែរថ្ងៃមុននេះលោកយើងទៅប្រតិកម្មមួយញោមអុកញ៉ាដែលគាត់លើកឡើងអីអញ្ចឹងហើយក្នុងនាមយើងជាសមណៈសក្យបត្តិជាសមណៈជាអ្នកបួសហើយយើងចេញអេរិយាបថទៅរហូតដល់ខ្លះទៅអូឌៀលថ្មេះតេះឌៀលគាត់អញ្ចេះចោះមួយអាហ្នឹងមិនកាន់ជើងគាត់ទេណាគ្រាន់ថាយើងឲ្យស្ងៀមឲ្យដូចថាឲ្យផ្លូវចិត្តហ្នឹងឲ្យវារឹងមាំបន្តិចប៉ុន្តែព្រះសង្ឃអង្គខ្លះរឹងមាំស្អីបើបីដកមិនដែលមើលអត្ថកថាមិនដែលអានលេងនៅហ្គេមមើលតែតិចតុកហ្នឹងអាហ្នឹងទៅឲ្យចិត្តហ្នឹងវាស្ងប់មិនអាហ្នឹងវាមានទេហ្នឹងមានទេហើយតាមវត្តខ្លះមិនដែលមើលមិនដែលរៀនធម៌វិន័យផងហើយទៅឲ្យលោកនឹងចិត្តស្ងប់ហើយញាតិញោមខ្លះ អាមិនលោកប៊ូហើយមិនទៅអញ្ចេះជេរឈ្ងុយម៉ែលោកលោកខ្លះមានតែបានរៀនស្អីលោកណាលេងនឹងហ្គេមបាញ់នឹងហ្គេមហើយលោកខ្លះធំតែខ្លួនដូចតែឃ្លោកអាហ្នឹងវាមានអញ្ចឹងដែរណាហ្នឹងហើយអាហ្នឹងយើងគិតមើលទៅអញ្ចឹងញាតិញោមកុំតែឆ្ងល់ហ្នឹងហើយកុំតែឆ្ងល់ចឹងគ្រាន់តែសំណុំពរទេបដិជគុណគ្រប់ព្រះអង្គអង្គគ្រូខ្លះឬអីខ្លះហ្នឹងយើងក្នុងភាពជាអ្នកប៊ូហ្នឹងយើងត្រូវប្រើអរិយាបថឲ្យសមរម្យបើទោះបីជាមានអ្នកណាគេមកមិនមិនក៏ដោយមួយមួយយើងមើលគំរូអ្នកអ្នកលើយើងមិនមែនថាគេអញ្ចឹងអ្នកលើស្ងាត់មិនមែនទេគេរស់ហេតុរស់ផលស្ដាប់ហេតុសិក្សាឲ្យបានច្រើនរស់ពីដំណើរដើមតងឲ្យបានច្រើនកុំបញ្ញាប់ប្រតិកម្មមនុស្សតែបញ្ញាប្រតិកម្មពេកគេដឹងហ่ะដឹងតែមនុស្សហ្នឹងយ៉ាងម៉េចកើតមិនកើតគេដឹងចឹងកណាមានប៉ុណ្ណឹងឯងមិនចូលរួមឲ្យច្រើនទេព្រះអង្គគ្រូបានលើករបស់ក្បាយហើយហើយ MC នៅនឹងទេ MC បានពោ MC កណាអូណាបងគ្រូឃើញឆាតមកអាត្មាបានណាអញ្ចឹងកណាមានការចូលរួមប៉ុណ្ណឹងឯងហើយខុសឆ្គងអីយ៉ាងណាសូមខមាទោសពីព្រះអង្គគ្រូទាំងពីរព្រះអង្គហើយនឹងជាស្រ័យពីអ្នកនៅក្នុងនេះផ្ទាល់ក៏ដូចជាពុទ្ធបរិស័ទក៏ដូចជាប្រគុណចាស់ទាំងអស់អង្គដែលស្ដាប់តាមស្ថានីយ៍វិទ្យុនិងទស្សនាផ្ទាល់មែនទែនទៅវាមិនមែនថាអីទេគ្រាន់ថាក្នុងនាមយើងជាអ្នកបួសនេះទោះបីយើងមិនបានញ៉ាំងអ្នកដតីឲ្យជ្រះថ្លាឬក៏មិនបានញ៉ាំងអ្នកដតីឲ្យល្អប៉ុន្តែយើងធ្វើខ្លួនយើងឲ្យល្អស្ងាត់ទៅស្ងៀមខ្លះទៅក៏ល្អដែរប៉ុន្តែអង្គខ្លះមិនស្ងាត់ទេពេលខ្លះហ្នឹងទៅតបខមមិនទៅអីប្រើពាក្យអសិរោះអរិយាបថខ្លះអូអង្គខ្លះនោះជិះម៉ូតូប៉ុណ្ណឹងគៀកបកើយនេះគ្នាណាជិះម៉ូតូដូចក្មេងស្ទាវណាយប់ប្រលប់អីខ្លះអីអាហ្នឹងមានអញ្ចឹងដែរអាហ្នឹងឃើញអញ្ចឹងអាហ្នឹងខ្វះអាហ្នឹងយើងដូចរឿងឆ្ងាយវិធានបទទេប៉ុន្តែចង់និយាយបន្តិចទៅតងនឹងកន្លែងហ្នឹងដែលថាឃើញប្រសង់យើងមួយរយៈហ្នឹងកណាឃើញប្រសង់យើងដែលឆាប់ប្រតិកម្មទៅដែលគេលើកឡើងទៅតងបរិយាទៅតងនឹងការប៊ូសហើយរៀនអីវិជាផ្លូវលោកផ្លូវធម៌អីអាហ្នឹងអត់មានណាដឹងក្រៅពីយើងទេយើងធ្វើខ្លួនមិនអាម៉េចអាម៉េចហ្នឹងអាហ្នឹងស្រ័យលើយើងទេវាមិនមែនគ្រាន់តែពាក្យអ្នកដតីប៉ុណ្ណឹងវាធ្វើឲ្យយើងហ្នឹងវាជុកឆ្អិតទ្រង់ណែននេះណាអាហ្នឹងយើងគិតទៅកុំទៅប្រតិកម្មអីខ្លាំងខ្លាអីពេកណាអាហ្នឹងគេថាពេលខ្លះបើគេប៉ះយើងក៏យើងទៅវិញដោយនេះទៅមិនមែនថាពូខ្មែរវាមិនមែនទៅជនជាតិសៀមអីអាហ្នឹងបើជនជាតិសៀមអាហ្នឹងលេងឲ្យអស់ដៃទៅនឹងប៉ុណ្ណឹងចង់ណា